បាទទស្សនិកជនដោយឡែកអ្នកធ្វើទីផ្សារបណ្ដាញដំបងគេបាទនៅក្នុងប្រទេសកម្ពុជាបានផ្ដល់GPS រាប់ពាន់ដុល្លារដល់អ្នកដែលមានស្នាដៃឆ្នើមរបស់ខ្លួននិងសម្ពោធផលិតផលថ្មីបំពេញតម្រូវការរបស់បងប្អូនអតិថិជនបាទក្រុមអ្នកធ្វើទីផ្សារបណ្ដាញ.com និងជាអ្នកបង្កើត network កូនខ្មែរមុនគេបង្អស់នៅកម្ពុជាដែលហៅថា NSZWorldបានបង្ហាញពីភាពជោគជ័យរបស់ខ្លួននៅក្នុងរយៈពេលធ្វើប្រតិបត្តិការអាជីវកម្មជាលក្ខណៈអន្តរជាតិរយៈពេលនេះគឺជិត4ឆ្នាំមកនេះដោយបានចែកGPS និងផ្ដល់ការលើកទឹកចិត្តទៅដល់អ្នកដែលមានស្នាដៃឆ្នើមប្រចាំឆ្នាំដោយជាង500ដុល្លាររហូតដល់ទៅជិត5000ដុល្លារអាមេរិកឯណោះបាទលោកលីស៊ីនុនអគ្គនាយកក្រុមហ៊ុននិង NSZWorldបានបង្កើតឡើងជិត4ឆ្នាំមកហើយបានប្រតិបត្តិការអាជីវកម្មរបស់ខ្លួនជាលក្ខណៈអន្តរជាតិហើយមានការិយាល័យកណ្ដាលក្នុងប្រទេសកម្ពុជាក្នុងបំណងចូលរួមកសាងសេដ្ឋកិច្ចជាតិនិងបង្កើតមុខរបរដល់យុវជនឲ្យមានឱកាសសាងមុខរបរបង្កើននូវផលចំណូលសម្រាប់ក្រុមគ្រួសាររបស់ពួកគេលើកពីនេះដោយបានមើលឃើញពីបញ្ហាប្រឈមឬបញ្ហាសុខភាពនិងសម្រស់របស់មនុស្ស ដោយសារតែបរិយាកាសមិនល្អបាទចំណីអាហារមានជាតិគីមីពុលនិងបញ្ហាវិបត្តិផ្លូវចិត្តក្រុមហ៊ុនក៏បានសម្រិតសម្រាំងផលិតផលដូចជាបាទQ Nano8បាទQ Cordless និងQ Majestic ប្រកបទៅដោយគុណភាពប្រសិទ្ធភាពនិងគឺខ្ពស់ហើយមានសមត្ថភាពនិងមានការធានាស្ថាប័នបាទអន្តរជាតិជាច្រើនក្នុងពិភពលោក ដើម្បីដោះស្រាយបញ្ហាសុខភាពនិងសម្រស់របស់អ្នកប្រើប្រាស់ផងដែរហើយក្រៅពីនេះក៏បានបង្កើតស្ថាប័នបណ្ដុះបណ្ដាលចំណេះដឹងនិងធ្វើជាក់ស្ដែងលើចំនួនបែបបច្ចេកវិទ្យាដើម្បីបំពាក់បំពន់និងបង្កើនសមត្ថភាពទៅដល់ដៃគូជំនួយឲ្យកាន់តែរឹងមាំនិងបានអញ្ជើញអ្នកជំនាញផ្នែកផលិតផលអនុលោមភាពនិងផែនការយុទ្ធសាស្ត្រដែលមានបទពិសោធន៍យូរឆ្នាំដើម្បីរួមចំណែកក្នុងការដឹកនាំនិងគ្រប់គ្រង ឲ្យកាន់តែមានប្រសិទ្ធភាពស្របតាមបទដ្ឋានអន្តរជាតិពង្រីកវិសាលភាពក្រុមហ៊ុនជាពិសេសនោះគឺបានធ្វើកិច្ចសហការជាមួយយុទ្ធសាស្ត្រជាមួយនឹងក្រុមហ៊ុនដៃគូក្នុងនិងក្រៅស្រុកដើម្បីធ្វើប្រតិបត្តិការរួមគ្នាឲ្យកាន់តែរឹងមាំនៅក្នុងទីផ្សារបាទ